ខ្ញុំក៏សូមគោរពដល់ញាតិមិត្តប្រុសស្រីទាំងអស់ប្រជាជនបងប្អូនខ្មែរយើងទូទាំងប្រទេសចាជំរាបមួយបាត់នេះគឺនាងខ្ញុំសូមផ្ញើជូនដល់បងប្អូនទាំងអស់គ្នាដែលបានស្ដាប់ដឹងឮហើយពីព្រោះបច្ចុប្បន្ននេះនៅប្រទេសបារាំងនេះក៏ដូចគ្នាដែរគឺរោគកូវីដ-19នេះបានសម្លាប់ជីវិតមនុស្សយើងទាំងចាស់ទាំងក្មេងឥតប្រណីហើយស្លាប់រាប់ម៉ឺននាក់ហើយនៅប្រទេសបារាំង អញ្ចឹងនាងខ្ញុំក៏សង្ឃឹមថាបងប្អូនយើងនៅប្រទេសកម្ពុជានិងប្រទេសក្រៅក្តីក៏បានដឹងដំណឹងនេះដែរក៏សូមផ្ញើដំណឹងនេះដល់បងប្អូនទាំងអស់គ្នាកុំចេញដើរលេងទៅក្រៅសប្បាយជួបជុំផឹកស្រារំរែកចារឺមួយក៏យើងមានមិត្តភក្តិអីយើងកុំជួបជុំគ្នាលើសពី3នាក់ទៅ5នាក់ចាវានឹងអាចចម្លងគ្នាទៅច្រើនហើយនឹងមានគ្រោះថ្នាក់ ដល់ក្រុមគ្រួសារយើងទាំងអស់គ្នាយើងត្រូវការពារជីវិតយើងដើម្បីឲ្យមនុស្សដែលគេស្រឡាញ់យើងហើយក៏ដើម្បីជីវិតយើងដែលយើងស្រឡាញ់ដែលមនុស្សយើងដែលយើងត្រូវស្រឡាញ់ចានាងខ្ញុំថ្ងៃនេះគឺមានដំណឹងតែប៉ុណ្្នឹងទេហើយក៏ជំរាបមួយបទនេះផ្ញើជូនដល់បងប្អូនយើងនៅពេលចូលឆ្នាំខ្មែរនឹងដែរដើម្បីរំលឹកអ្វីដែលថាកុំឲ្យបងប្អូនសប្បាយភ្លេចខ្លួនចាសូមអរគុណសូមជម្រាបលា